សូមជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្ថបទព័ត៌មានពី Channel បបាញូបាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីៗប្រចាំថ្ងៃលឿនមែនកំឡុងអាវុធហៅទៅនីភ្នំពេញចាប់ក្រុមចោរប្លន់ផ្ទះជំទាវអានសម័យបានហើយស្ថិតនៅទីតាំងពេញហួតផ្លូវ60ម៉ែត្រដែលមនុស្សខ្វាត់ខ្លួនមានចំនួនដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវតាក់ទងទៅនឹងការចាប់ខ្លួនរបស់ក្រុមចោរមួយក្រុមប្រដាប់អាវុធ នៅផ្ទះជំទាវអុកញ៉ាអានសម័យនោះពេលនេះសមត្ថកិច្ចធ្វើការលឿនរហ័សខ្លាំងណាស់ចាប់ក្រុមចោរបានហើយគឺនៅនឹងកន្លែងតែម្ដងសូមប្រិយមិត្តចុច Subscribe និងឡាយតាមរយៈទំព័រ Facebook របស់កងរាជអាវុធហត្ថលេខានីភ្នំពេញបានបង្ហោះសារព័ត៌មាននៅយប់ថ្ងៃទី 20 ខែធ្នូឆ្នាំ 2021ដោយមានខ្លឹមសារទាំងដើមស្រង់ដូចនេះថាក្រុមចោរប្លន់ផ្ទះអ្នកលោកលេអានសម័យត្រូវបានកម្លាំងអាវុធហត្ថលេខានីភ្នំពេញបង្ក្រាបបានហើយ នាយប់ថ្ងៃទី20ខែធ្នូឆ្នាំ2021នេះកម្លាំងអាវុធហត្ថលេខានីភ្នំពេញដឹកនាំដោយឧត្តមសេនីយ៍ឯករតស្រាងមេបញ្ជាការរងកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងជាមេបញ្ជាការកងរាជអាវុធហត្ថលេខានីភ្នំពេញបានសម្រុកចូលសម្បុកចោរប្លន់ក្នុងផ្ទះលោកលេនោះប្រមូលបានគ្រឿងពេជ្រត្រឡប់មកវិញហើយនិងដកហូតអាវុធធំចំនួន 5 ដើមវែងមួយដើមខ្លីបួនដើមអាវុធហត្ថលេខានីភ្នំពេញកំពុងបន្តនីតិវិធីលើមនុស្សពាក់ព័ន្ធក្នុងចំណោមមនុស្សដែលខាត់ខ្លួនបាននោះមានគ្នាចំនួន 12 នាក់ប្រុស 9 នាក់ស្រី 3 នាក់ពុតជាលឿនណាស់នេះគឺជាការចាប់ខ្លួនពីក្រុមចោរមួយក្រុមប្រដាប់អាវុធដែលមានគ្នា 4 នាក់ចូលទៅផ្ទះជាមីប៉ុន្តែដល់ចាប់បានមិនមែន 4 នាក់ឯណាគឺរហូតដល់ទៅ 12 នាក់ឯណោះនេះគឺជាក្រុមបពុរបស់ក្រុមចោរទាំងនោះដែលបានបន្លំខ្លួនធ្វើជាសមត្ថកិច្ចថែមទាំងកាន់ក្រដាសទៅមួយសន្លឹកដែលបញ្ជាក់ប្រាប់ថានេះគឺជា ចាកការអនុវត្តសាលដីកាខ្លាំងៗដើម្បីចូលផ្ទះចាំមៃធ្វើសកម្មភាពមិនចាំយូរឡើយវាធ្វើសកម្មភាពនៅផ្ទះចាំមៃនៅថ្ងៃទី 19 ខែធ្នូឆ្នាំ 2021 វេលាម៉ោង 10:30នាទីនៅយប់ថ្ងៃទី 20 ខែធ្នូឆ្នាំ 2021 នាម៉ោង 11 យប់គឺចាប់បានតែម្ដងរយៈពេលត្រឹមតែ 24 ម៉ោងត្រឹមគឺការងារនេះគឺពិតជារហ័សខ្លាំងណាស់នេះគឺជាសមត្ថភាពដ៏គួរឲ្យសរសើរខ្លាំងណាស់ នៃកម្លាំងសមត្ថកិច្ចទាំងអស់ដែលយើងចាបានដឹងនឹងបានស្ដាប់ក្នុងព័ត៌មានទាំងនេះគឺក្រុមគាត់បានធ្វើការយ៉ាងយកចិត្តទុកដាក់និងប្រើសមត្ថភាពពេញលេញប្រើចាកម្លាំងដើម្បីតាមរកនោកទាំងយប់នេះគឺជារឿងរ៉ាវមួយដែលគួរឲ្យសរសើរថាពុតជាលឿនមែនសមត្ថភាពខ្លាំងមែនចាប់បានក្រុមចោរជាច្រើននៅនឹងកន្លែងថែមទាំងមានអ្នកចារត់ចូលព្រៃកិច្ចខ្លួនកំពុងតែចោមចាឡោមពាត់និងចាប់ដើម្បី សួរនាំអ្នកពាក់ព័ន្ធបន្ថែមទៀតប៉ុន្តែព័ត៌មាននេះចេញលេចឮមកមិនធម្មតាឡើយក្នុងក្រុមចោរនោះមានម្នាក់គឺជាអ្នកការងារមន្ត្រីរាជការមិនធម្មតាទៀតផងចាអត្តបទព័ត៌មានមួយនេះគឺមានតែប៉ុណ្្នឹងសូមអរគុណនិងសូមគោរពលា